miền bồn bồn mà nè có xu khiêm tha ta mua lại quay ban chia Facebook miền mà lẹ nơi bây đây dương pra cam vị thi Facebook cứ prì dương mình ban bông lùi quay to tới xong ta Facebook rất lùi đời Việt Nam và xin mời dương mưa được không chụp nổ cho nam vì bồn mà thấy Facebook rất chụp nổ ban rồi hồ đọc bài của mùi bồn liên đồn lại hơi đồng lại được bộ Facebook với miền rồi hồ đọc mùi liên đồn lại nào mua lại quay ban chia Facebook miền mà lẹ nơi không video này nhưng mà bình dồn nè bị cả phần muốn được nhóm chơi nơi sùng nổ mùi nít nhóm con tài trong ngày nét đằng thà và hai chia nét miền cao phong cho lắm chung mùi nâng app Facebook ưu tiên hoa nơi bây đầy dương tình lãn chí lãn cứ chìa bởi tập hoa trong nét ai nét cứ chìa nét pra hơi nơi bây đầy nét pra app Facebook nét pra hai chìa dô thà Facebook cứ chìa bởi tập hoa trong nét ai nét cứ chìa nét pra tăng cấp bớt nít cứ chìa cao phong cho lắm tại bản nọ nếu bây giờ nạp ra app Facebook, nạp khai tới chia bởi tập hóa, trong này Facebook cứ chia nạp ra bởi. Nếu thường ngay tìm mùi, nếu bây giờ nạp chấp ra bằng cao Facebook app nếu không tụ sắp này rồi bỏ nế, Facebook ra dương rồi hồn. Facebook mình trâm tay mình ao lùi một căn dương tế, thêm tên lũ bỏ ra mình rồi bỏ dương không đồng lại mùi thật lại tiền. Nếu không video nít, nhân bình dụ nế, bị cao bất rồi bỏ Facebook. Tuy mùi, tên là nấy rồi bỏ nế. ប្រសិនបើអ្នករស់នៅក្នុងទឹកដីអាមេរិកខាងជើងព័ត៌មានរបស់អ្នកមានតម្លៃថ្លៃមែនតែន Facebook អាចលក់ព័ត៌មានរបស់អ្នកទៅកាន់ក្រុមហ៊ុនផ្សេងៗក្នុងតម្លៃ $84 ក្នុងមួយម្នាក់ហើយតម្លៃនៃព័ត៌មានរបស់អ្នកមានតម្លៃថ្លៃឬមួយក៏ធូរថ្លៃទៅតាមតំបន់ដែលអ្នករស់នៅនិងកម្រិតជីវភាពរបស់អ្នកតើព័ត៌មានអ្វីខ្លះដែល Facebook លក់ ឧទាហរណ៍ Facebook លក់ឈ្មោះនិងលេខទូរស័ព្ទ email របស់យើងទៅកាន់ Amazon Facebook បានលក់តារាងមិត្តភ័ក្ដិរបស់អ្នកទៅកាន់បិន Facebook បានលក់ព័ត៌មានដែលអ្នកឆ្លើយឆ្លងនៅតាម Messenger ទៅកាន់ Spotify និង Netflix ប៉ុន្តែបីជាអ្នកយល់ព្រមឬមួយក៏មិនយល់ព្រមក៏ដោយរហូតមកដល់ក្នុងពេលថ្មីៗនេះគឺមានបញ្ហាប្រឆាំងយ៉ាងដាច់ការជាមួយនឹង Facebook ដែល Facebook បានលក់ព័ត៌មាន 87 លានអ្នកទៅកាន់ក្រុមហ៊ុនមួយឈ្មោះ Cambridge Analytica ក្រុមហ៊ុននេះបានប្រើប្រាស់ព័ត៌មានរបស់ក្រុមមនុស្សទាំងនោះដើម្បីជួយត្រាំនៅក្នុងយុទ្ធនាការបោះឆ្នោតឆ្នាំ 2016. In the Cambridge Analytica scandal, 87 million Facebook users had their data stolen to help influence the 2016 US presidential election. ក្នុងនោះដែរមកសកបាត់បានសាចានៅមុខប្រសិទ្ធភាពថាគាត់ពិតជាមានការសុំទោសយ៉ាងខ្លាំងដែលគាត់លក់ព័ត៌មានទាំងនេះទៅក្រុមហ៊ុនមួយនោះគាត់មិនដឹងថាក្រុមហ៊ុនមួយនោះគឺបាន We didn't take a broad enough view of our responsibility, and that was a big mistake. ហើយគាត់បានសន្យាថាគាត់នឹងមិនធ្វើទង្វើបែបនេះទៀតឡើយប៉ុន្តែបន្ទាប់បីជាយ៉ាងណាក៏ដោយក្នុងពេលថ្មីៗនេះនៅតែមានព័ត៌មានធ្លាយថាព័ត៌មានរបស់មនុស្សជាច្រើនត្រូវបានបែកធ្លាយតាមបណ្ដាញ Facebook. ប៉ុន្តែសំណួរសួរថាតើអ្នកអាចលុបព័ត៌មានរបស់អ្នកបានឬទេនៅពេលដែលអ្នកលុប Facebook តាមការពិតវាយឺតពេលបានទៅហើយនៅថ្ងៃទី1នៅពេលដែលអ្នកផុស Facebook គឺជា app មួយដែលមានមនុស្សប្រើប្រាស់ច្រើនជាងគេនៅលើផែនដីយើងនេះចំនួនអ្នកប្រើប្រាស់ Facebook មានរហូតដល់ 2,000 លាននាក់មិនត្រឹមតែប៉ុណ្ណោះតាមការពិត Facebook មាន app ផ្សេងៗទៀតដូចជា WhatsApp មានអ្នកប្រើប្រាស់ជាង 2,000 លាននាក់ Instagram មានអ្នកប្រើប្រាស់ជាង 1,000 លាននាក់ និង Messenger អ្នកប្រើប្រាស់ជាង 1.3,000 លាននាក់ ប៉ុន្តែបើយើងបូកសរុបអ្នកប្រើប្រាស់នៅក្នុងបណ្ដាញ Facebook នេះ មានរហូតដល់ 6,000 លាននាក់នេះប្រសិនបើខ្ញុំកានាតាមគណិតវិទ្យាសាមញ្ញបំផុតប្រសិនបើ Facebook លក់ព័ត៌មានរបស់យើងម្នាក់ៗក្នុងតម្លៃ10ដុល្លារក្នុងមួយឆ្នាំនោះគាត់ក៏អាចរកចំណូលបានរហូតដល់ 60,000 លានដុល្លារក្នុងមួយឆ្នាំដែរដោយមិនចាំបាច់ធ្វើអ្វីទាំងអស់ប៉ុន្តែខ្ញុំមិនយល់ថា Facebook គាត់ជាមនុស្សអាក្រក់ដល់ថ្នាក់នេះឡើយមូលហេតុអ្វីបានជា Facebook មាន app ច្រើនយ៉ាងនេះហើយ app របស់ Facebook សុទ្ធតែមានភាពល្បីល្បាញ នេះក៏ព្រោះតែ Facebook ប្រើវិធីសាស្ត្រដ៏ឆ្លាតនិងកាចសាហាវបំផុត Facebook បានប្រើប្រាស់វិធីសាស្ត្រកម្ចាត់
គូប្រកួតប្រជែងដោយទិញយកគូប្រកួតប្រជែងទាំងនោះនៅពេលដែលបណ្ដាញសង្គម App ដែលមានប្រជាប្រិយភាពនៅក្នុងចំណោមយុវវ័យគឺ Facebook ទិញយកទាំងអស់ឧទាហរណ៍ Facebook បានទិញយក Instagram ក្នុងតម្លៃ 10,000 លានដុល្លារនៅក្នុងឆ្នាំ 2012 Facebook បានទិញយក App WhatsApp នៅក្នុងតម្លៃ 19,000 លានដុល្លារនៅក្នុងឆ្នាំ 2014 ហើយ Facebook ក៏បានទិញយក Oculus VR ក្នុងតម្លៃ 2,000 លានដុល្លារនៅក្នុងឆ្នាំ 2014 មិនត្រឹមតែប៉ុណ្ណោះ Facebook បានទិញយកក្រុមហ៊ុនជាង 70 ដែលនៅក្នុងចំណោមនោះភាគច្រើនគឺយើងមិនស្គាល់នៅក្នុងចំណោម App ដែល Facebook ទិញយកទាំងអស់មានតែ App មួយទេដែល Facebook មិនអាចទិញយកបាននោះគឺ Snapchat នៅក្នុងឆ្នាំ 2013 Facebook បានឲ្យ Snapchat ក្នុងតម្លៃ 3,000 លានដុល្លារប៉ុន្តែ Snapchat បដិសេធមិនលក់ App នោះទៅកាន់ Facebook ឡើយហើយចេញជាលទ្ធផលនៅក្នុងពេលនេះដែរ Snapchat គឺមានប្រជាប្រិយភាពមែនទែនហើយតម្លៃរបស់វាកើនឡើងរហូតដល់120,000លានដុល្លារទី3តាម Facebook ស្គាល់អ្នកប៉ុណ្ណាជាក់ស្ដែង 95% នៃចំណូលរបស់ Facebook គឺបានតាមរយៈការសបស្រាយពាណិជ្ជកម្មនៅពេលដែលអ្នកលេង Facebook ខ្ញុំយល់ថាអ្នកប្រហែលជាធ្លាប់ឃើញការសបស្រាយពាណិជ្ជកម្មផ្សេងៗដែលលូតមកលើអេក្រង់ទូរស័ព្ទដៃរបស់អ្នកអ្នកយល់ថាការសបស្រាយពាណិជ្ជកម្មនេះប្រហែលជាការឡើងសម្ពួរមនុស្សទូទៅមនុស្សទាំងអស់គ្នាដែលនៅជុំវិញខ្លួនអ្នកតាមការពិតនេះមិនមែនជាការពិតឡើយការសបស្រាយពាណិជ្ជកម្មនេះគឺសំដៅមកលើអ្នកតែម្ដង Facebook ដឹងថាពេលថ្មីៗនេះអ្នកចង់ទិញផលិតផលអ្វីហើយគេបានណែនាំផលិតផលទាំងនោះមកកាន់អ្នកតែម្ដងតាមការពិត Facebook ស្គាល់អ្នកជាងអ្នកស្គាល់ខ្លួនឯងទៅទៀត Facebook ដឹងថាតើអ្នកជាមនុស្សប្រភេទណាអ្នកចូលចិត្តអ្វីអ្នករស់នៅតំបន់ណាអ្នកមានភេទស្រីឬមួយក៏ភេទប្រុសអ្នកអាយុខ្ទង់ប៉ុន្មានអ្នកប្រើប្រាស់ទូរស័ព្ទដៃម៉ាកអីមិនត្រឹមតែប៉ុណ្ណោះ Facebook អាចទូទាយពីចំណូលរបស់អ្នកទៅទៀត Facebook បានប្រើប្រាស់ព័ត៌មានទាំងនេះដើម្បីលូកទៅកាន់ក្រុមហ៊ុនសបស្រាយពាណិជ្ជកម្មដែលកំពុងតែស្វែងរកអ្នកជាចុងបញ្ចប់ខ្ញុំយល់ថាព័ត៌មានរបស់អ្នកមានទាំងចំណុចខ្លាំងនិងចំណុចខ្សោយរបស់អ្នកដូច្នេះយើងម្នាក់ៗមិនគួរបង្ហោះព័ត៌មានផ្ទាល់ខ្លួនរបស់យើងទៅកាន់ Facebook ឡើយពីព្រោះព័ត៌មានទាំងនោះអាចទៅដល់ដៃមនុស្សរាប់ពាន់នាក់រាប់ម៉ឺននាក់រាប់លាននាក់ហើយនៅក្នុងចំណោមមនុស្សទាំងនោះអាចមានជនខិលខូចមួយចំនួនយកព័ត៌មានទាំងនោះដើម្បីកេងចំណេញមកលើយើងហើយគាត់អាចវាយប្រហារមកលើយើងនៅថ្ងៃអនាគតហើយអ្នកអាចខ្លាចជាជនរងគ្រោះនៅពេលដែលព័ត៌មានរបស់អ្នកទៅដល់ដៃមនុស្សជនអាក្រក់ដូច្នេះខ្ញុំយល់ថាយើងម្នាក់ៗមិនគួរបង្ហោះព័ត៌មានច្រើនតាក់ទងជាមួយនឹងគោលនយោបាយនៅលើបណ្ដាញសង្គមឡើយពីព្រោះព័ត៌មានទាំងនេះនឹងអាចធ្វើឲ្យអ្នករងគ្រោះថ្នាក់នៅថ្ងៃអនាគតទី2យើងមិនគួរជេរគ្នាឬមួយក៏មានបញ្ហាជាមួយអ្នកដទៃហើយនិយាយទៅកាន់បណ្ដាញសង្គម Facebook ឡើយពីព្រោះព័ត៌មានទាំងនេះវានឹងចោលខ្ចាយទៅកាន់មនុស្សរាប់ពាន់រាប់ម៉ឺននាក់ហើយវាក៏បង្ហាញពីអត្តចរិតមិនថ្លៃថ្នូររបស់យើងដែរទី3ខ្ញុំគិតថាយើងម្នាក់ៗគួរតែរក្សាព័ត៌មានផ្ទាល់ខ្លួនរបស់យើងឲ្យនៅក្នុងខ្លួនយើងមិនគួរបង្ហាញព័ត៌មានផ្ទាល់ខ្លួនទៅកាន់ Facebook ឡើយមូលហេតុអ្វីពីព្រោះខ្ញុំយល់ថាមិនយូរមិនឆាប់ Facebook នឹងលុបព័ត៌មានទាំងនោះទៅកាន់មនុស្សទី3ខ្ញុំសង្ឃឹមថាវីដេអូនេះនឹងអាចធ្វើឲ្យអ្នកមានភាពឆ្លាតវៃជាងមុនក្នុងការប្រើប្រាស់បណ្ដាញសង្គម Facebook ហើយប្រសិនបើអ្នកពេញចិត្តវីដេអូមួយនេះសូមធ្វើការ Like Subscribe និង Share ទៅកាន់មិត្តភ័ក្ដិរបស់អ្នកដើម្បីឲ្យពួកគាត់សតែអាចមើលឃើញវីដេអូមួយនេះនិងដឹងពីរបៀបក្នុងការការពារខ្លួនហើយជួយជំរុញខ្ញុំវានៅវីដេអូបន្តបន្ទាប់